សួស្តីមិត្តអស់គ្នាស្វាគមន៍យោថ្មីមកកាន់សមាគម YouTube កម្ពុជាអញ្ចឹងមេរៀននេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរឈ្មោះពីភាសាអង់គ្លេសទៅជាភាសាខ្មែរអញ្ចឹងនរនេះចូលទៅកាន់ YouTube របស់យើងមកនេះគឺ YouTube របស់យើងយើងចូលទៅកាន់ Channel របស់យើងអញ្ចឹងនរនេះឃើញគឺជាភាសាបរទេសកន្លែងនេះជាភាសាបរទេសណាជាភាសាអង់គ្លេសអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរឈ្មោះបាននោះយើងចូលទៅកាន់ YouTube Studio Beta បាទតោះមកទៀតយើងចូលទៅកាន់កន្លែងមួយពាក្យថា Channel Setting នេះ Setting ណាហើយយើង scroll ក្រោមមកយើងពាក្យថា Channel ហើយយើងចូលទៅកាន់ Advanced Channel Setting ហើយទាញចុះក្រោមយកពាក្យថា YouTube Account នេះកន្លែងនេះគឺជាកន្លែង Edit នៅឈ្មោះរបស់យើងអញ្ចឹងយើងចុច edit on Google តោះមកទីយើងធ្វើការផ្លាស់ប្ដូរឈ្មោះរបស់យើងអូខេនេះអញ្ចឹងយើងដាក់ថាសមាគមអូខេ YouTube កម្ពុជាអូខេសមាគម YouTube កម្ពុជាអញ្ចឹងយើងចុច OKចុច change name អញ្ចឹងវាធ្វើការផ្លាស់ប្ដូរឈ្មោះរបស់យើង YouTube កម្ពុជាសមាគម YouTube កម្ពុជាបាទអញ្ចឹងយើងធ្វើការ refresh នៅ channel របស់យើងវិញវាធ្វើការផ្លាស់ប្ដូរឬមិនផ្លាស់ប្ដូរនេះអញ្ចឹងវាធ្វើការផ្លាស់ប្ដូរទៅជាអក្សរខ្មែរវិញអញ្ចឹងដល់ពេលយើង search មើលមានថាយើង search នៅchannel របស់យើងនេះគឺអត់ទាន់មានទេព្រោះយើងធ្វើផ្លាស់ប្ដូរអញ្ចឹងវាអត់ទាន់ចាប់នៅឈ្មោះរបស់យើងឡើងមកទេអញ្ចឹងគ្រាន់តែយើងធ្វើការផ្លាស់ប្ដូរពីភាសាបរទេសមកទៅជាភាសាខ្មែរយើងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះក្នុងការផ្លាស់ប្ដូរឈ្មោះ channel បាយបាយ